បាទអ្នកទាំងអស់គ្នានេះគឺជារូបគ្រួសារបើចង់បានរូបគ្រួសារចង់ចាក់រូបគ្រួសារអាចតាក់ទងមកខ្ញុំបានគឺហាងចាក់សាក់ OSD នៅសាខាចាក់រ៉េលើបាទនេះគឺកូន2ហើយជាមួយនឹងម្ដាយ1